Santa Fe ត្រូវបានគ្រប់គ្រងយ៉ាងខ្លាំងទាំងបុរសនិងស្ត្រីគ្រប់វ័យទាំងអស់ Santa Fe គឺជារថយន្ត SUV ដែលផ្ដល់សិទ្ធិអធិភាពដល់ក្រុមគ្រួសារហើយលូដាច់បំផុតរបស់ Hyundai រថយន្ត Santa Fe ចំនួនទី1បានផ្ដោតទៅលើផាសុកភាពនិងសមត្ថភាពក្នុងការប្រើប្រាស់ក្នុងគ្រួសាររហូតដល់ចំនួនទី4 Santa Fe បានផ្ដល់ជូននូវការថែទាំគម្រិតខ្ពស់បំផុតសម្រាប់ក្រុមគ្រួសារពួកយើងអបអរសាទរខួបលើកទី20របស់ Santa Fe ដែលនៅតែបន្តរថយន្ត SUV លក្ខណៈគ្រួសារនេះគុណសម្បត្តិរបស់ Santa Fe តំណាងឲ្យភាពទំនប់ចិត្តស្ថិរភាពនិងការយកចិត្តទុកដាក់ហើយឥឡូវនេះ Santa Fe បានក្លាយជារថយន្ត SUV ដ៏ប្រណីតនិងផ្ដល់នូវបទពិសោធន៍ពេញលេញសម្រាប់ក្រុមគ្រួសាររបស់អ្នកThe new Santa Fe ផ្ដល់ជូនលោកអ្នកនៅពេលវេលាដ៏មានសុភមង្គលបំផុតយើងឃើញថាគ្រប់ផ្នែកទាំងអស់របស់រថយន្តនេះត្រូវបានរចនាឡើងយ៉ាងយកចិត្តទុកដាក់សម្រាប់ក្រុមគ្រួសាររបស់លោកអ្នកជាមួយនឹងការច្នៃប្រឌិតយ៉ាងយកចិត្តទុកដាក់នេះ The new Santa Fe ធ្វើឲ្យការរស់នៅប្រចាំថ្ងៃរបស់លោកអ្នកកាន់តែមានភាពងាយស្រួលដូចជាការក្តោបអញ្ចឹងតោះទៅទស្សនាទាំងអស់គ្នាបាណាផ្នែកខាងមុខរបស់ The New Santa Fe មានលក្ខណៈធំទូលាយវាពិតជាធំទូលាយមែនទែនត្រូវអត់បាណាដែលធំត្រូវបានរចនាឡើងយ៉ាងល្អឥតខ្ចោះធ្វើឲ្យខ្យល់ចេញចូលបានល្អធ្វើឲ្យរថយន្តកាន់តែមានស្ថិរភាពជាមួយនឹងការធ្វើដំណើរយ៉ាងមានទំនុកចិត្តក្រឡេកមកមើលបាណាដែលធំដែលមានរាងក្រឡាក្រឡាទាំងផ្នែកខាងលើនិងខាងក្រោមធ្វើឲ្យខ្យល់ចេញចូលបានស្រួល The New Santa Fe បង្ហាញពីការរួមបញ្ចូលគ្នារវាងអំពូលជាមួយនឹងបាណាទាំងសងខាង Hyundai នឹងណែនាំអ្នកពីរចនាប័ទ្មអំពូលថ្មីរបស់រថយន្ត SUV ចំនួនថ្មីនេះរចនាប័ទ្មរាងអក្សរ T រួមបញ្ចូលគ្នាយ៉ាងល្អឥតខ្ចោះជាមួយនឹងបាណាដែលធំទូលាយផ្នែកខាងមុខធ្វើឲ្យមានការលេចធ្លោជាងគេនៅតាមដងផ្លូវរចនាប័ទ្មទាំងមូលរបស់ The New Santa Fe ត្រូវបានធ្វើឲ្យប្រសើរជាងមុនជាមួយនឹង platform ថ្មីគម្លាតកង់វែងជាងមុនបញ្ចូលជាមួយនឹងទំហំកង់ដែលធ្វើឲ្យរថយន្តនោះមានរចនាប័ទ្មឲ្យកាន់តែប្រសើរឡើងក្រឡេកមកមើលផ្នែកខាងក្រោយនៃចង្កៀងក៏ត្រូវបានរចនាឡើងវិញផងដែរវាវែងជាងមុនហើយភ្ជាប់គ្នាទាំងសងខាងនៃរថយន្តស្រទាប់ផ្ដេកទាំង3នៃអំពូលឆ្លងផ្នែកខាងក្រោយនិងបន្ទះខាងក្រោមធ្វើឲ្យ Santa Fe មើលទៅធំជាងមុនឥឡូវនេះយើងនឹងនិយាយអំពីផ្នែកខាងក្នុង Santa Fe បានផ្ដល់ជូនលោកអ្នកនូវបទពិសោធន៍នៃការបើកបរជាមួយនឹងការឌីហ្សាញផ្នែកខាងក្នុងយ៉ាងធំទូលាយមានផាសុកភាពនិងប្រណីតភាពអ្នកនឹងមានអារម្មណ៍ថាមានតម្លៃគ្រប់ផ្នែកហើយអ្នកនឹងមិនអាចខ្វះផ្នែកណាមួយបានឡើយពួកយើងបានរៀបចំចំណុចមួយចំនួនសម្រាប់ធ្វើឲ្យការបើកបររបស់លោកអ្នកកាន់តែមានភាពងាយស្រួលក្នុងការប្រើប្រាស់តាប់ឡូយ៉ាងប្រណិតជាមួយនឹងកៅអីស្បែកដ៏ទន់ដែលធ្វើឲ្យអ្នកមានអារម្មណ៍ថាអ្នកកំពុងតែអង្គុយលើកៅអីយ៉ាងប្រណិតនិងមានប៊ូតុងជាច្រើនស្ថិតនៅផ្នែកកណ្ដាលងាយស្រួលក្នុងការប្រើប្រាស់អគុណដល់ High Console ដែលធ្វើឲ្យអ្នកមានចន្លោះបន្ថែមងាយស្រួលក្នុងការដាក់សម្ភារៈផ្សេងផ្សេងកុងតររបស់ The New Santa Fe បានបំពាក់ដោយអេក្រង់ LCD ដែលមានទំហំ 12.3 អ៊ីងនិង8អ៊ីងជាមួយនឹងបច្ចេកវិទ្យាដ៏វៃឆ្លាតជាច្រើនដែលធានាបាននូវភាពងាយស្រួលក្នុងការប្រើប្រាស់ The New Santa Fe គឺជារថយន្ត SUV សម្រាប់អតិថិជនដែលស្វែងរកនូវពេលវេលាដែលមានតម្លៃនិងសុភមង្គលក្នុងជីវិតដ៏មមាញឹករបស់អ្នកខ្ញុំសង្ឃឹមថា Santa Fe នឹងនៅជាមួយអ្នកគ្រប់ពេលវេលាទាំងអស់សម្រាប់ដំណើរកំសាន្តនាចុងសប្តាហ៍លោកអ្នកនឹងមានពេលវេលាដ៏រីករាយផាសុកភាពគ្រប់ដំណើរកំសាន្តជាមួយនឹងក្រុមគ្រួសារ The New Santa Fe មានភាពធំទូលាយជាងមុនទាំងបណ្ដោយទទឹងកម្ពស់ជាមួយនឹង platform ថ្មីរបស់ Hyundai កៅអីជួរទី2ត្រូវបានពង្រីកសម្រាប់ធ្វើឲ្យអ្នកដំណើរខាងក្រោយកាន់តែមានផាសុកភាពជាងមុនកំពស់កៅអីក៏ត្រូវបានកាត់បន្ថយដើម្បីធ្វើឲ្យកាន់តែមានភាពងាយស្រួលនិងសុវត្ថិភាពសមាជិកគ្រួសារក៏អាចរីករាយជាងមុនជាមួយនឹងកៅអីជួរទី2ព្រោះថាវាកាន់តែមានភាពធំទូលាយហើយអបអរំសម្រាប់ក្រុមគ្រួសារដែលមានសមាជិកច្រើនកៅអីជួរទី3អាចផ្ទុកអ្នកដំណើរបានគ្រប់ទីកន្លែងភាពធំទូលាយនេះនឹងធ្វើឲ្យដំណើរកម្សាន្តលក្ខណៈគ្រួសាររបស់អ្នកកាន់តែមានភាពចងចាំជាងមុន
ពួកយើងក៏បានបង្កើតកន្លែងដាក់អីវ៉ាន់ហើយបំពាក់ដោយ Power Train ថ្មី The New Santa Fe ផ្ដល់នៅកម្លាំងម៉ាស៊ីនខ្លាំងនិងកម្រិតសំសុតសំចៃខ្ពស់ត្រូវបានអភិវឌ្ឍរួមគ្នាហើយអ្វីដែលមិនអាចបំភ្លេចបាននោះគឺការបើកបរដែលមានភាពរីករាយជាមួយនឹងកម្រិតសំសុតសំចៃខ្ពស់កម្លាំងម៉ាស៊ីនខ្លាំងដែលធ្វើឲ្យអ្នកបើកបររីករាយជាមួយនឹងបទពិសោធន៍ថ្មីនៃការបើកបររថយន្តប្រភេទ Sport The New Santa Fe ត្រូវបានបំពាក់ជាមួយនឹងហ៊ានដៃក្រុងឆ្អឹងថ្មីនៅផ្នែកខាងមុខនៃរថយន្តក្រុងឆ្អឹងថ្មីនេះនឹងបង្កើនសុវត្ថិភាពខ្ពស់និងកាត់បន្ថយរំញ័រដែលជាកំណែលម្អដ៏សំខាន់បំផុតសម្រាប់រថយន្តប្រភេទ SUV លក្ខណៈគ្រួសារ Blind Spot View Monitor គឺជាប្រព័ន្ធសុវត្ថិភាពមួយដ៏ទំនើបរបស់រថយន្ត Hyundai ដែលវាបង្ហាញឲ្យលោកអ្នកឃើញរូបភាពនៅផ្នែកចំហៀងរថយន្តក្នុងកុងទ័រនៅរៀងរាល់ពេលអ្នកសញ្ញោរូបភាពមានសភាពធំជាងនិងច្បាស់ជាងកញ្ចក់សងខាងនៃរថយន្តលោកអ្នកអាចធ្វើការបត់បែនកាន់តែមានសុវត្ថិភាពនៅពេលដែលមើលឃើញឧបសគ្គកាន់តែច្បាស់នៅក្នុង Blind Spot ប្រសិនបើអ្នកភ្លេចមើល Blind Spot សូមកុំបារម្ភ The New Santa Fe Blind Spot នឹងជួយបញ្ជាក់រាល់ការប៉ះទង្គិចរបស់អ្នកដោយផ្ដល់សញ្ញាដល់អ្នកឬប្រព័ន្ធ Frank ជំនួយលើសពីនេះទៅទៀតប្រព័ន្ធសុវត្ថិភាពថ្មីនេះនឹងជំនួយដល់ការរក្សាគន្លងរបស់អ្នកដែលធ្វើឲ្យរថយន្តរបស់អ្នកស្ថិតនៅចំចំណុចកណ្ដាលហើយធ្វើឲ្យការធ្វើដំណើរកាន់តែមានសុវត្ថិភាពលក្ខណៈពិសេសជាច្រើនទៀតក៏ត្រូវបានអភិវឌ្ឍដើម្បីបញ្ជៀសរាល់គ្រោះថ្នាក់ Sensor ទាំង4គ្រាប់និងបញ្ជាគ្រោះថ្នាក់មិនត្រឹមតែផ្នែកខាងមុខនៃរថយន្តប៉ុណ្ណោះទេវាថែមទាំងបញ្ជាគ្រោះថ្នាក់នៅពេលបត់និងផ្លូវប្រសពផងដែរ Smart Cruise Control ក៏ត្រូវបានអភិវឌ្ឍថែមមួយកម្រិតទៀតវានឹងធ្វើការផ្លាស់ប្ដូររបឿនរថយន្តដោយស្វ័យប្រវត្តិរក្សាទាំងលបឿនរថយន្តនិងកម្លាតសុវត្ថិភាព Santa Fe អាចឈប់ឬបង្កើនលបឿននៅពេលរថយន្តខាងមុខផ្លាស់ប្ដូរលបឿនក្នុងរយៈពេលខ្លីហើយយើងអាចចាប់ផ្ដើម Smart Cruise Control ម្ដងទៀតដោយចុចប៊ូតុង Accelerator Pedal ឬសញ្ញាបូកឬក៏ដកសុវត្ថិភាពនិងភាពងាយស្រួលក្នុងក្រុមគ្រួសារត្រូវតែមានគ្រប់ពេលវេលានេះពេលដែលអ្នកចេញនឹងចូលរថយន្តជាមួយនឹងបច្ចេកវិទ្យាដ៏ទំនើប The New Santa Fe បានភ្ជាប់មកជាមួយនឹង Surround View Monitor ដែលជំនួយដល់ការចូលរបស់អ្នកអ្នកអាចតាមដានគ្រប់ឧបសគ្គដែលនៅក្បែរអ្នកដោយគ្រាន់តែចុចលើប៊ូតុង View Mode បន្ទាប់មកអ្នកអាចជ្រើសរើសយកកាមេរ៉ា360ដឺក្រេផ្នែកខាងមុខនិងខាងក្រោយប្រព័ន្ធ Traffic Collision Avoidance ផ្នែកខាងក្រោយនឹងផ្ដល់ជាដំណឹងឬចាប់ហ្វ្រាំងដោយស្វ័យប្រវត្តិនៅពេលចាំបាច់នេះពេលដែលមានរថយន្តមកពីចំហៀង The New Santa Fe នឹងរកឃើញពេលវេលាដ៏មានន័យបំផុតសម្រាប់អ្នកជាមួយនឹងក្រុមគ្រួសារ Santa Fe នឹងធ្វើឲ្យអ្នកមានបទពិសោធន៍នៃការបើកបរដ៏ល្អបំផុតSanta Fe នឹងធ្វើឲ្យក្រុមគ្រួសាររបស់អ្នកកាន់តែមានសុវត្ថិភាពនិងសុខភាពសម្រាប់អ្នកដែលតែងតែចែករំលែក Santa Fe ជាមួយនឹងបងប្អូនឬក៏សមាជិកគ្រួសារលោកអ្នកគ្រាន់តែចូលទៅក្នុងរថយន្តឬជ្រើសរើស Profile របស់អ្នក Santa Fe នឹងបញ្ជូនព័ត៌មានរបស់អ្នកទៅក្នុងប្រអប់អេក្រង់ AVN ឬកំណត់សីតុណ្ហភាពរបស់អ្នកនេះគឺជាលើកទី1ដែល Hyundai ណែនាំប្រាប់ពិភពលោកថា The New Santa Fe វិភាគទំលាប់នៃការបើកបររបស់សមាជិកគ្រួសារនីមួយៗនឹងផ្ដល់ឲ្យអ្នកនៅកម្លាំងម៉ាស៊ីនទៅតាមចំណង់ចំណូលចិត្តរបស់អ្នក The New Santa Fe ត្រូវបានបំពាក់ដោយ Hyundai Family Signature Function ដោយត្រូវបានរចនាឡើងដើម្បីតម្រូវការរបស់ក្រុមគ្រួសារជាមួយនឹង Passenger Talk Feature អ្នកអាចនិយាយជាមួយនឹងសមាជិកគ្រួសាររបស់អ្នកដែលអង្គុយនៅខាងក្រៅជាមួយនឹង Passenger Talk Feature អ្នកអាចនិយាយជាមួយនឹងសមាជិកគ្រួសាររបស់អ្នកដែលអង្គុយនៅខាងក្រោយបានយ៉ាងច្បាស់តាមរយៈ Speaker ខាងក្រោយ Quiet Mode បន្ថយសំឡេងគ្រប់ Speaker លើកលែងតែកន្លែងអ្នកបើកបរដែលរីករាយជាមួយនឹងតន្ត្រីដែលមិនប៉ះពាល់កូនកូនរបស់អ្នកដែលកំពុងគេងនៅខាងក្រោយ
The New Santa Fe នៅទីនេះជាមួយនឹងរចនាបថថ្មីនិងបច្ចេកវិទ្យាហូបពីការរំពឹងទុករបស់អ្នកពួកយើងជឿជាក់ថាគ្រប់សមាជិកក្នុងក្រុមគ្រួសាររបស់អ្នកនឹងកាន់តែសប្បាយចិត្តនៅពេលជួប Santa Fe ពួកយើងកាន់តែយកចិត្តទុកដាក់ Santa Fe នឹងផ្ដល់នូវការបង្កើតថ្មីដល់គ្រួសារទាំងអស់ដល់ពេលដែលអ្នកទទួលយកបទពិសោធន៍ជាមួយនឹង The New Santa Fe ហើយSanta Fe family.